សនិកជនចាប់ពាក់ព័ន្ធជាមួយនឹងជំងឺកូវីដ-19នេះផងដែរចាសម្រាប់ថ្ងៃនេះក្រសួងសុខាភិបាលក៏បានចេញនៅសេចក្តីជូនដំណឹងអំពីការរកឃើញអ្នកឆ្លងវីរុសកូវីដ-19ចាថ្មីចំនួន 2អ្នកបន្ថែមទៀតដែលបានទៅហាង zando និង petro ខណៈដែលអ្នកជំងឺម្នាក់បានជាសះស្បើយផងដែរ ក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី8ខែធ្នូឆ្នាំ2020នេះក៏បានចេញនៅសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការរកឃើញអ្នកឆ្លងកូវីដ-19ថ្មីចំនួន 2នាក់ទៀតដែលបានទៅហាង zando និង petro អ្នកទាំងពីរនាក់ដែលបានឆ្លងជំងឺកូវីដ-19ខាងលើទី1បុរសជនជាតិខ្មែរមានឈ្មោះស្រៀនកំស្រុនអាយុ22ឆ្នាំស្នាក់នៅសង្កាត់វត្តភ្នំខណ្ឌដូនពេញជានិស្សិតច្បាប់នៅសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនៅវិទ្យាសាស្ត្រសេដ្ឋកិ
ានប៉ាសទ័រកម្ពុជាគឺមានចាវិជ្ជមានវីរុសកូវីដ19ហើយបច្ចុប្បន្ននៃជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមណ្ឌលសុខភាពចាក់អង្រែទី2ស្ត្រីជនជាតិខ្មែរមានឈ្មោះអៀមធីតាចាប់អាយុ35ឆ្នាំស្នាក់នៅសង្កាត់បឹងទំពុនខណ្ឌមានជ័យក៏បានទៅហាងPetro នៅថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2020ដែរលទ្ធផលធ្វើតេស្តវត្ថុសម្ណារបស់បុគ្គលចាននេះផ្ដល់ដល់វិទ្យាស្ថានប៉ាសទ័រកម្ពុជាគឺមានវិជ្ជមានវីរុសកូវីដ19ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅជាមណ្ឌលសុខភាពចាក់អង្រែផងដែរចំណែកឯអ្នកជាសះស្បើយម្នាក់គឺជាស្ត្រីជនជាតិខ្មែរអាមេរិកមានឈ្មោះឈួយសារ៉ូអាយុ45ឆ្នាំស្នាក់នៅចាក្រុងបៃលិនខេត្តបៃលិនបានធ្វើដំណើរមកពីសហរដ្ឋអាមេរិកបន្តជើងហោះហើរនៅប្រទេសកូរ៉េខាងត្បូងមកដល់កម្ពុជានៅថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2020ត្រូវបានព្យាបាលជាសះស្បើយក៏ត្រូវបានអនុញ្ញាតចេញពីមណ្ឌលសុខភាពចាក់អង្រែផងដែរសម្រាប់លទ្ធផលធ្វើតេស្តអ្នកប៉ះពាល់នៅក្នុងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកានៅថ្ងៃទី7ខែធ្នូឆ្នាំ2020វត្ថុសម្ណាដែលនៅសល់ពីថ្ងៃទី6ខែធ្នូចំនួន228សម្ណាបូកបន្ថែមចំនួនវត្ថុសម្ណាទទួលបានបន្ថែមពីខេត្តនិងរាជធានីភ្នំពេញដែលធ្វើតេស្តជាលើកទី2សម្រាប់ព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាសរុបមានចំនួន2483សម្ណាត្រូវបានធ្វើតេស្តវិភាគដោយវិទ្យាស្ថានប៉ាសទ័រកម្ពុជាគឺមានលទ្ធផលវិជ្ជមានវីរុសកូវីដ19ថ្មីចំនួន2នាក់ដែលជាអ្នកចាជំងឺខាងលើដោយឡែកសម្រាប់វត្ថុសម្ណាចំនួន1605សម្ណាផ្សេងទៀតដែលត្រូវបានធ្វើការវិភាគបន្តនៅក្នុងថ្ងៃនេះសូមជម្រាបផងថាកត្រឹមចាប់ព្រឹកថ្ងៃទី8ខែធ្នូនេះនៅកម្ពុជារកឃើញអ្នកឆ្លងកូវីដ19ចំនួន350នាក់នៅក្នុងនោះជាសះស្បើយចំនួន307នាក់កំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យចំនួន43នាក់ផងដែរ